ថ្ងៃនេះសូមយើងចំណាយពេលចែកចាយព្រះបន្ទូលរបស់ព្រះជាមួយគ្នាព្រះបានប្រាប់យើងឲ្យផ្សព្វផ្សាយដំណឹងល្អនៅសាម៉ារីនិងរហូតដល់ចុងផែនដីបំផុតអញ្ចឹងតើមានព្រះពរបែបណានៅក្នុងការផ្សព្វផ្សាយសូមមើលដានីយ៉ែលជំពូក12ខ1នៅគ្រានោះមីកែជាមហាទេវតាដែលតំណាងពួកកូនចៅរបស់សាសអ្នកលោកនឹងឈរឡើងក៏នឹងមានគ្រាវេទនាជាខ្លាំងដល់ម្លេះបានជាចាប់តាំងពីមាននគរដរាបដល់វេលានោះឯងនោះមិនដែលកើតមានយ៉ាងដូច្នោះឡើយហើយនៅគ្រានោះសាសអ្នកនឹងបានប្រោះឲ្យរួចគឺអស់អ្នកណាដែលមានកត់ទុកក្នុងបញ្ជីហើយពួកអ្នកដែលដេកលក់នៅក្នុងធូលីដីនឹងភ្ញាក់ឡើងវិញជាច្រើនគឺខ្លះឲ្យបានជីវិតរស់នៅអស់កលជានិចនិងខ្លះឲ្យបានសេចក្តីអាម៉ាស់ខ្មាស់ហើយឲ្យបានជាទីខ្ពើមឆ្អើមនៅអស់កលជានិចវិញហើយពួកអ្នកដែលមានប្រាជ្ញាគេនឹងភ្លឺដូចជារស្មីនៃផ្ទៃមេឃហើយពួកអ្នកដែលទីនាំមនុស្សជាច្រើនឲ្យវិលមកឯសេចក្តីសុចរិតអស់អ្នកដែលទីនាំមនុស្សជាច្រើនឲ្យវិលមកឯសេចក្តីសុចរិតគឺជាអ្នកផ្សព្វផ្សាយមែនទេមានចែងទុកថាពួកអ្នកដែលទីនាំមនុស្សជាច្រើនឲ្យវិលមកឯសេចក្តីសុចរិតនោះនឹងភ្លឺដូចជាអស់ទាំងផ្កាយនៅជាដរាបតទៅដើម្បីប្រទានព្រះពរបែបនេះដល់យើងតើព្រះបានប្រទានព្រះបន្ទូលនិងសេចក្តីបង្គាប់ដោយម្ដេចតើអ្នករាល់គ្នាគិតថាព្រះបានប្រាប់ឲ្យយើងផ្សព្វផ្សាយដំណឹងល្អដល់គ្រប់ទាំងសាសន៍ដោយសារទ្រង់មិនអាចធ្វើដោយអង្គទ្រង់ផ្ទាល់ឬយើងមិនអាចនិយាយថាព្រះមិនអាចធ្វើបានឡើយព្រះជាអ្នកបង្កើតដែលបានបង្កើតផ្ទៃមេឃផែនដីនិងមនុស្សជាតិទាំងអស់នៅក្នុងព្រះនេត្ររបស់ព្រះដ៏មានព្រះចេស្តាផែនដីនេះតូចចង្អៀតដូចជាធូលីនៅលើថាសជញ្ជីងហើយអ្វីទាំងអស់ដែលកើតឡើងនៅទីនេះគឺតូចតាចនិងមិនសំខាន់ឡើយទោះជាព្រះអាចបំពេញកិច្ចការដំណឹងល្អដោយអង្គទ្រង់ក៏ដោយក៏ទ្រង់ប្រទានបេសកកម្មនេះដល់យើងដោយសារទ្រង់ចង់ប្រទានព្រះពរដល់យើងនេះជាព្រះហឫទ័យរបស់ព្រះដែលមានក្នុងការផ្សព្វផ្សាយយើងមិនត្រូវយល់ច្រឡំពីគោលបំណងដែលព្រះបង្គាប់ឲ្យផ្សាយដំណឹងល្អដោយមានគំនិតថាព្រះចង់ធ្វើឲ្យយើងមានទុក្ខព្រួយឬធ្វើឲ្យជីវិតយើងជួបទុក្ខលំបាកឬធ្វើឲ្យយើងមានបញ្ហានោះឡើយព្រះមិនដែលចង់ដាក់បន្ទុកដោយធ្វើឲ្យជីវិតរបស់យើងកាន់តែលំបាកនោះទេមានពេលខ្លះដែលព្រះដឹកនាំយើងឆ្លងកាត់កន្លែងស្ងួតនិងហួតហែងជួនកាលទៅកន្លែងដែលគ្មានអាហារជួនកាលកន្លែងដែលគ្មានទឹកទៅកាន់ជីវិតដែលពេញដោយភាពខ្វះខាតឬទៅកាន់ជីវិតដែលទុរគតដូចជាជីវិតរបស់ជនជាតិអ៊ីស្រាអែលនៅទីរហោស្ថានប៉ុន្តែដោយសារផ្លូវដ៏លំបាកនៅទីរហោស្ថានប្រែក្លាយជាផ្លូវនៃព្រះពរនោះសម្រាប់យើងក៏ដូចគ្នាដែរផ្លូវដំណឹងល្អទាំងអស់ដែលព្រះដឹកនាំយើងគឺជាផ្លូវដែលយើងត្រូវដើរនៅថ្ងៃនេះព្រះអាចក៏ហៅកូនកូនរបស់ទ្រង់ដែលខ្ចាត់ខ្ចាយជុំវិញពិភពលោកដោយគ្រាន់តែមានបន្ទូលថាកូនកូនអើយចូលមកឯអញចុះទោះយ៉ាងណាព្រះបានប្រគល់បេសកកម្មនេះដល់យើងទ្រង់បង្គាប់ឲ្យយើងផ្សព្វផ្សាយតើមានមូលហេតុអ្វីគឺដើម្បីប្រទានពរដល់យើងធ្វើឲ្យយើងភ្លឺដូចជាផ្កាយឋានសួគ៌នៅអស់កលជានិច្ចក្នុងនាមជាកូនរបស់ព្រះយើងមិនចាំបាច់ចោទសួរពីសេចក្តីបង្គាប់របស់ព្រះឡើយសូមស្ដាប់បង្គាប់ដោយគិតថាព្រះបានប្រទានព្រះបន្ទូលទាំងនេះដើម្បីប្រទានពរដល់យើងពេលយើងជឿហើយស្ដាប់បង្គាប់ព្រះព្រមទាំងអនុវត្តតាមនោះយើងប្រកាសជានឹងទទួលព្រះពរថ្ងៃនេះសូមឆ្លាក់រឿងនេះនៅក្នុងចិត្តជាថ្មីម្ដងទៀតព្រះវរបិតាឋានសួគ៌បានយាងមកផែនដីនេះព្រះមាតាឋានសួគ៌ក៏បានយាងមកផែនដីនេះផងដែរមិនថាមានសេចក្តីបង្គាប់និងសេចក្តីបង្រៀនអ្វីដែលព្រះប្រទានដល់យើងទេពេលស្ដាប់បង្គាប់ទ្រង់នោះយើងនឹងអាចដើរតាមផ្លូវដែលឆ្ពោះទៅឋានសួគ៌បានខ្ញុំសង្ឃឹមថាអ្នករាល់គ្នានឹងឆ្លាក់អំពីនេះក្នុងចិត្តម្ដងទៀតខ្ញុំសូមបញ្ចប់ការអធិប្បាយថ្ងៃនេះត្រឹមតែប៉ុណ្ណេះអរគុណច្រើន